្ងៃល្អសម្រាប់សែនជ័យមេងនៅក្នុងឆ្នាំ2024នេះបើបងប្អូនពិបាកសម្រេចចិត្តថាគួរទៅឆេងមេងនៅថ្ងៃណាល្អនោះសូមជ្រើសរើសថ្ងៃណាមួយដែលល្អសម្រាប់ឆេងមេងហើយសម្រាប់ការឆុងឆ្នាំឆុងឆ្នាំឆ្នាំដែលឆុងតាមថ្ងៃនេះគឺសំដៅទៅលើមេគ្រួសារឬអ្នកដែលមានអាយុច្រើននៅក្នុងផ្ទះជាមេគ្រួសារប៉ុណ្ណោះហើយសម្រាប់ថ្ងៃល្អគឺមានដូចខាងក្រោមនេះថ្ងៃល្អគឺនៅថ្ងៃទី20ខែមីនាឆ្នាំ2024ម៉ោងសែនគឺកុំឲ្យហួសម៉ោង10ព្រឹកកម្រិតល្អគឺ 98% ឆុងឆ្នាំគឺឆ្លូវសម្រាប់មនុស្សប្រុសថ្ងៃល្អគឺនៅថ្ងៃទី21ខែមីនាឆ្នាំ2024នេះម៉ោងសែនគឺកុំឲ្យហួសម៉ោង9ព្រឹកកម្រិតល្អគឺ 75% ឆុងឆ្នាំគឺខែសម្រាប់មនុស្សប្រុសថ្ងៃល្អគឺនៅថ្ងៃទី23ខែមីនាឆ្នាំ2024នេះម៉ោងសែនគឺកុំឲ្យហួសម៉ោង11ព្រឹកកម្រិតល្អគឺ 80% ឆុងឆ្នាំគឺមិនឆុងនោះទេថ្ងៃល្អគឺនៅថ្ងៃទី24ខែមីនាឆ្នាំ2024នេះម៉ោងសែនគឺកុំឲ្យហួសម៉ោង9ព្រឹកកម្រិតល្អគឺ 95% ឆុងឆ្នាំគឺឆ្នាំរោងសម្រាប់មនុស្សប្រុសថ្ងៃល្អគឺនៅថ្ងៃទី26ខែមីនាឆ្នាំ2024នេះម៉ោងសែនគឺកុំឲ្យហួសម៉ោង9ព្រឹកកម្រិតល្អគឺ 98% ឆុងឆ្នាំគឺម្សាញ់សម្រាប់មនុស្សប្រុសថ្ងៃល្អគឺនៅថ្ងៃទី28ខែមីនាឆ្នាំ2024នេះម៉ោងសែនគឺកុំឲ្យហួសម៉ោង9ព្រឹកកម្រិតល្អគឺ 80% ឆុងឆ្នាំគឺមមីសម្រាប់មនុស្សស្រីថ្ងៃល្អគឺនៅថ្ងៃទី30ខែមីនាឆ្នាំ2024នេះម៉ោងសែនគឺកុំឲ្យហួសម៉ោង8ព្រឹកកម្រិតល្អគឺ 80% ឆុងឆ្នាំគឺមិនឆុងនោះទេថ្ងៃល្អមួយទៀតគឺនៅថ្ងៃទី31ខែមីនាឆ្នាំ2024នេះម៉ោងសែនគឺកុំឲ្យហួសម៉ោង10ព្រឹកកម្រិតល្អគឺ 70% ឆុងឆ្នាំគឺមិនឆុងនោះទេថ្ងៃដែលល្អទៀតនោះគឺថ្ងៃទី1ខែមេសាឆ្នាំ2024ម៉ោងសែនកុំឲ្យហួសម៉ោង9ព្រឹកកម្រិតល្អគឺ 80% ឆុងឆ្នាំគឺឆ្នាំឆ្លូវសម្រាប់មនុស្សស្រីថ្ងៃល្អចុងក្រោយគឺថ្ងៃទី2ខែមេសាឆ្នាំ2024ម៉ោងសែនគឺកុំឲ្យហួសម៉ោង10ព្រឹកកម្រិតល្អគឺ 75% ឆុងឆ្នាំគឺឆ្នាំខាលសម្រាប់មនុស្សស្រីហើយសម្រាប់ដំណំធំធំនាពេលសែនភ្នោឆេងមេងនេះគឺហាមស្លៀកពាក់ខោអាវស្រស់ស្រស់ពេកហាមថតរូបជុំគ្រួសារឬអង្គុយពីមុខភ្នោច្រើនពេកអ្នកមានជំងឺប្រចាំកាយមិនចាំបាច់កុំទៅហាមជេរឬនិយាយពាក្យអពមង្គលនានាហាមចាក់បាសច្រៀងចម្រៀងឮហាមដោតធូបគោរពនិយាយប៉ះពាល់ភ្នោគេផ្សេងទៀតហាមសើចស្រែកនិយាយឮពេកសត្វត្រីមានផ្ទៃពោះទៅអុជធូបបានប៉ុន្តែហាមធ្វើការផ្សេងៗ